Unit 3 How are you? Okay, so today we will start with something new. Today we will start with the video mini. The video mini, look around and mentor Zippo English is one method.ដែលក្នុងមេរៀននេះលោកគ្រូនឹងបង្រៀនបងប្អូនទៅលើមេរៀនទី3 Unit 3ដែលចំណងជើងគឺតើអ្នកសុខសប្បាយជាទេដែលអង់គ្លេសគឺនិយាយថា How are you អូខេអញ្ចឹងនៅក្នុងវីដេអូពីមុនលោកគ្រូបានបង្រៀនបងប្អូនទាំងអស់គ្នាទៅលើ Unit 1ដែលនិយាយអំពីការសួរឈ្មោះអញ្ចឹងបងប្អូននៅចាំសំណួរទេគឺសំណួររបស់យើងគឺ What's your name ឬក៏ What is your nameដើម្បីសួររកឈ្មោះបន្តមកទៀតនៅ Unit 2 Unit 2យើងរៀនមេរៀនទី2នោះគឺមួយសំណួរទៀតគឺមានចំណងជើងថាដែលមានចំណងជើងថា Where are you from ដើម្បីសួរគេថាតើអ្នកមកពីណាពីខេត្តណាឬក៏ប្រទេសណាអញ្ចឹងនៅក្នុងវីដេអូមួយនេះលោកគ្រូនឹងបង្រៀនបងប្អូនទៅលើ Unit 3ណា Unit 3មេរៀនទី3ដែលចំណងជើងគឺតើអ្នកសុខសប្បាយទេនេះគឺជាសំណួរថ្មីអញ្ចឹងអង់គ្លេសគឺយើងអានថា How are you How are you អូខេ How are you បាទអញ្ចឹង How are you យើងប្រែថាតើអ្នកសុខសប្បាយទេបាទអញ្ចឹងមុននឹងចាប់ផ្ដើមមេរៀនអញ្ចឹងលោកគ្រូសូមឲ្យបងប្អូនមើលរូបភាពបន្តិចបាទអញ្ចឹងរូបភាពតើបងប្អូនទាំងអស់គ្នាស្គាល់ទេថាតើម្នាក់នេះឈ្មោះអ្វីបាទអញ្ចឹងម្នាក់នេះគឺឈ្មោះTom ណា Tom គឺមកពីប្រទេសអ៊ីងឡែនអូខេហើយខាងស្ដាំនេះគឺ Davy អូខេអញ្ចឹងនៅក្នុងអក្សរទីមួយក្នុងកន្លែងនេះគឺ Tom និយាយថា fine ណា fine គេសរសេរថា fine thanks បាទហើយ Davy ក៏និយាយថា great បាទអញ្ចឹងកន្លែងនេះលោកគ្រូសូមបកប្រែជូនណាដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាឆ្ងល់អញ្ចឹង fine ហ្នឹងយើងប្រែថាសុខសប្បាយណាសុខសប្បាយ thanks គឺយើងប្រែថាអរគុណសុខសប្បាយអរគុណណាអញ្ចឹងទេវីក៏គាត់និយាយថា great បាទ great នេះគឺក៏សុខសប្បាយដែរមានថាអស្ចារ្យបើយើងប្រែធម្មតាគឺអស្ចារ្យប៉ុន្តែក្នុងន័យនេះគឺសុខសប្បាយដែរណាអញ្ចឹងតើបងប្អូនយល់ពីអត្ថន័យទេតើការសន្ទនានេះនឹងសន្ទនាអំពីអ្វីបាទអញ្ចឹងប្រកាសជាសួរសុខទុក្ខគ្នាណាយើងនេះមើលចំណងជើងគឺ How are you តើអ្នកសុខសប្បាយទេអញ្ចឹងនេះគឺជាចម្លើយរបស់ Davy ហើយនិង Tom អូខេអញ្ចឹងមុននឹងចូលទៅដល់ការសន្ទនារវាង Davy ហើយនិង Tom អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវសិក្សានៅពាក្យឬក៏ clear គន្លឹះមួយចំនួនជាមុនសិនណាបាទអញ្ចឹងយើងមើលពាក្យនិង clear គន្លឹះទាំងអស់គ្នាបាទអញ្ចឹងយើងមើល one ណា one Roman គឺលេខ1ធំkeywords and phrasesបាទអញ្ចឹងបងប្អូនអាចថាតាមលោកគ្រូបាន keywords and phrases បាទ key នេះកូនសោឬក៏គន្លឹះណា words ហ្នឹងគឺយើងប្រែថាពាក្យ and នឹងហើយ phrases យើងប្រែថា clear ណា clear អញ្ចឹងយើងបកប្រែមកយើងប្រែថាពាក្យនិង clear គន្លឹះណាពាក្យនិង clear គន្លឹះណាអូខេអញ្ចឹងនៅទីនេះគឺយើងមានពាក្យចំនួន3ពាក្យនៅក្នុងប្រអប់នេះប្រអប់ពណ៌លឿងនេះណាអូខេអញ្ចឹងនេះគឺអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវចាំមុននឹងទៅដល់ការសន្ទនាអូខេអញ្ចឹងពាក្យទី1សូមបងប្អូនថាតាមលោកគ្រូទាំងអស់គ្នា fine ណា fine យើងប្រែថាសុខសប្បាយអូខេបាទពាក្យទី2 not bad បាទ not bad ហ្នឹងគឺស្មើនឹងសុខសប្បាយដែរឬក៏យើងនិយាយថាមិនអីទេណាមិនអីទេសុខសប្បាយណាអញ្ចឹងសុខសប្បាយគឺយើងអាចនិយាយថា not bad មិនអាក្រក់មានថាមិនអីទេណាហើយពាក្យចុងក្រោយយើងអាចថា great បាទអញ្ចឹងពាក្យនេះយើងអាចថា great អូខេបាទ great ហ្នឹងយើងប្រែថាល្អខ្លាំងណាស់ឬក៏អស្ចារ្យណាស់អញ្ចឹងកន្លែងនេះបើសិនជាយើងសុខសប្បាយខ្លាំងណាអញ្ចឹងយើងនិយាយថា great មានថាខ្ញុំសុខសប្បាយមែនតើណាខ្ញុំសុខសប្បាយអត់អីទេសុខសប្បាយធម្មតាណាអូខេអញ្ចឹងលោកគ្រូសូមអានម្ដងទៀតចឹងសូមបងប្អូនថាតាម fine
សុខសប្បាយ not bad not bad មិនអីទេ great great ល្អខ្លាំងណាស់ឬក៏អស្ចារ្យណាស់បាទអញ្ចឹងនេះគឺជាពាក្យដែលបងប្អូនត្រូវចេះណាឥឡូវយើងមើល clear ម្ដងណាអញ្ចឹងនៅទីនេះគឺយើងមាន clear 2ណាដែលយើងត្រូវចាំ clear ទី1គឺប្រែជាភាសាខ្មែរយើងថាតើអ្នកសុខសប្បាយជាទេអញ្ចឹងបងប្អូនបានដឹងហើយនៅពីខាងលើដែលលោកគ្រូបានអាននោះហើយមួយទៀតខ្ញុំសុខសប្បាយជាទេអរគុណណាអញ្ចឹង clear ទី1តើអ្នកសុខសប្បាយជាទេអង់គ្លេសគឺគេដើម្បីសួរគឺគេនិយាយថា how are you បាទអញ្ចឹងយើងមានតែ3ម៉ាត់ទេណាតែអ្នកសុខសប្បាយជាទេអង់គ្លេសគឺតែ3ម៉ាត់ទេគឺយើងនិយាយថា how are you how are you how are you បាទ how are you សង្ឃឹមថាបងប្អូនតាន់អញ្ចឹងដល់ពេលយើងឆ្លើយវិញថាខ្ញុំសុខសប្បាយជាទេអរគុណអញ្ចឹងយើងនិយាយថា I'm fine I'm fine I'm fine បាទ I'm fine យើងប្រែថាខ្ញុំសុខសប្បាយជាទេ thanks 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 បាទ thanks យើងប្រែថាអរគុណណាអញ្ចឹងលោកគ្រូសូមអានម្ដងទៀត I'm fine thanks ខ្ញុំសុខសប្បាយជាទេអរគុណណាយើងប្រែចឹងមកអូខេអញ្ចឹងចំណុចនេះលោកគ្រូសង្ឃឹមថាបងប្អូនតាន់ទាំងអស់គ្នាបើអត់តាន់ទេខាថយក្រោយឲ្យមើលម្ដងទៀតណាពី3ម៉ាត់ទេអង់គ្លេសគឺងាយជាងភាសាខ្មែរផងបើគិតទៅណាអូខេអញ្ចឹងមានមួយទៀតគឺកន្លែងនេះផ្កាយនេះណាផ្កាយនេះគឺគេឲ្យយើងកត់សម្គាល់បាទអញ្ចឹងយើងកត់សម្គាល់ទាំងអស់គ្នាបាទអញ្ចឹងសំណួរថា how are you how are you ប្រើសម្រាប់សួរសុខទុក្ខគ្នាទៅវិញទៅមកណាអញ្ចឹងនៅពេលដែលយើងចង់សួរសុខទុក្ខគ្នានៅពេលបែកគ្នាអីយើងអាចសួរបែបហ្នឹងបាននៅពេលដែលយើងជួបគ្នាវិញគឺយើងសួរថា how are you តើអ្នកសុខសប្បាយជាទេហើយនៅពេលដែលយើងឆ្លើយគឺយើង I'm fine ហើយបន្ថែមពាក្យ thanks ណាអញ្ចឹង thanks កន្លែងនេះគឺយើងស្មើមួយទៀតគឺ thank you ណា thank you ក៏បានឬក៏យើងនិយាយថា thanks ក៏បានដែរ thanks ហ្នឹងគឺយើងប្រែថាអរគុណហើយ thank you ហ្នឹងគឺយើងថាអរគុណនៃគ្នាប៉ុន្តែយើងប្រើមិនបាទអញ្ចឹងប៉ុន្តែ thanks ប្រើនៅក្នុងភាសាមិនផ្លូវការណាអញ្ចឹង thanks ហ្នឹងគឺប្រើក្នុងភាសាមិនផ្លូវការបងប្អូនយល់ទេភាសាមិនផ្លូវការគឺមិនមែនជាទូទៅទេបាទអញ្ចឹងគឺយើងប្រើអត់ទូទៅឯកន្លែងនេះណាគឺវាមិនទូលំទូលាយដូច thank you ទេណា thank you ភាគច្រើនគឺត្រឹមត្រូវគឺយើងប្រើ thank you ណា I'm fine thank you អូខេមិនមែន I'm fine thank ទេអូខេបាទអញ្ចឹងនេះគឺចំណុចដែលបងប្អូនត្រូវចាំដែរតើឥឡូវយើងកុំអោយខាតពេលថងចំណុចនេះយើងទៅមើលការសន្ទនាយើងតែម្ដងបាទអញ្ចឹងការសន្ទនាយើងចូល number 2តែម្ដងណា 2 conversation បាទ conversation យើងប្រែថាការសន្ទនាអូខេអញ្ចឹងនេះគឺការសន្ទនារវាង Tevi អូខេហើយនឹង Tom ដែលការសន្ទនាគឺខ្លីមែនតើបាទអញ្ចឹងបងប្អូនសូមស្ដាប់លោកគ្រូហើយថាតាមឲ្យលឺទាំងអស់គ្នាណាបាទអញ្ចឹងយើងចាប់ផ្ដើមតែម្ដង Tevi how are you Tom fine thanks and you fine thanks and you Tevi great បាទអញ្ចឹងនេះគឺការសន្ទនាខ្លីមួយរវាង Tevi ហើយនិង Tom អញ្ចឹង Tevi គាត់និយាយថា how are you គឺយើងប្រែថាតើអ្នកសុខសប្បាយទេណាតើអ្នកសុខសប្បាយទេអញ្ចឹង Tevi សួរទៅ Tom ណាតើអ្នកសុខសប្បាយទេអញ្ចឹង Tom គាត់ឆ្លើយថា fine thanks បាទអញ្ចឹង fine យើងប្រែថាសុខសប្បាយយើងបានរៀនរួចហើយ thanks អរគុណណាអរគុណ and you នៅក្នុងមេរៀនមុនគ្រូបានប្រាប់ហើយ and you យើងប្រែថាចុះអ្នកវិញ and you នៅពេលដែលគេសួរសំណួរអីក៏ដោយមកយើងហើយយើងចង់សួរទៅគេវិញយើងមិនបាច់ប្រើសំណួរហ្នឹងទេយើងគ្រាន់តែប្រើពាក្យclear ថា and you ណាគឺជាការស្រេច and you បាទ and you ចុះអ្នកវិញអូខេ fine thanks and you ខ្ញុំសុខសប្បាយជាទេអរគុណចុះអ្នកវិញអញ្ចឹងទេវីក៏ឆ្លើយថា great ល្អណាស់ណា
យើងប្រែថាល្អខ្លាំងណាស់ឬក៏អស្ចារ្យណាស់អញ្ចឹងគាត់សុខសប្បាយអូខេអញ្ចឹងconversation នេះត្រូវបានបញ្ចប់តែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាអូខេឥឡូវយើងមើលចំណុចបន្ទាប់ទៀតអញ្ចឹងត្រង់ចំណុចនេះគឺយើងដល់3 number 3 practice បាទ practice គឺចំណុចដែលយើងត្រូវអនុវត្តនៅអ្វីដែលយើងបានរៀនមកពីលើណាតោះឥឡូវយើងមើលចំណុច A ទាំងអស់គ្នា A put words in the box to fill in the gaps below again បាទអញ្ចឹងសូមអានតាមលោកគ្រូ use words in the box to fill in the gaps below បាទអញ្ចឹងយើងប្រែតាមហ្នឹងណាចូលប្រើពាក្យក្នុងប្រអប់ដើម្បីបំពេញចន្លោះខាងក្រោមណាបាទអញ្ចឹងតើយើងគួរបំពេញមិនចឹងមើលទាំងអស់គ្នាអញ្ចឹងនៅក្នុងប្រអប់គឺយើងមានពាក្យចំនួន3ពាក្យទី1បងប្អូនចេះអានទេបាទអញ្ចឹងពាក្យទី1យើងអានថា how ណាហើយពាក្យទី2គឺយើងអានថា you ហើយ the last one ចុងក្រោយគឺ fine បាទអញ្ចឹងតើយើងគួរយកពាក្យមួយណាទៅបំពេញចន្លោះណាអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងនេះគឺការសន្ទនារវាង A ហើយនិង B ណាតោះឥឡូវយើងមើលកន្លែងនេះតើយើងគួរបំពេញអីគេអញ្ចឹងចុច are you ណាតើយើងគួរបំពេញអី how are you are you ឬក៏ fine are you បាទអញ្ចឹងយើងមេរៀនយើងគឺ how are you អញ្ចឹងយើងយកពាក្យ how នេះយកមកបំពេញណា how យកមកពេញកន្លែងហ្នឹងមក are you how are you ណាអញ្ចឹងកន្លែងនេះងាយទេអូខេ how are you B ណា B កន្លែងនេះគឺយើងបំពេញពាក្យអ្វីចុច thanks and ចុចបាទអញ្ចឹងយើងមើលការសន្ទនាខាងលើក៏យើងអាចដឹងដែរណាអញ្ចឹងកន្លែង B នេះគឺយើងបំពេញពាក្យមានតែពីរទេគឺ you និង fine តែយើងគួរបំពេញមួយណាបាទអញ្ចឹងគឺយើងបំពេញពាក្យ fine ណា fine thanks and អីគឺ and you ណា and you អញ្ចឹងយើងយកបំពេញមក fine បំពេញកន្លែង fine thanks and you ណាយកបំពេញកន្លែងនេះអូខេបាទហើយ A great បាទអញ្ចឹងចន្លោះយើងគឺអស់ហើយណាគឺយើងចប់តែប៉ុណ្ណឹងអញ្ចឹងកន្លែងនេះលោកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នាចេះបងប្អូនទាំងអស់គ្នាពូកែណាអូខេឥឡូវយើងមើលចំណុច B ចំណុច B គឺគេឲ្យយើងធ្វើអីយើងមើលទាំងអស់គ្នាតែម្ដង B translate the following sentences into English again translate the following sentences into English បាទអញ្ចឹងយើងប្រែថាចូលបកប្រែល្បះខាងក្រោមជាភាសាអង់គ្លេសណាល្បះខាងក្រោមគឺជាល្បះភាសាខ្មែរអញ្ចឹងយើងគេឲ្យយើងបកប្រែទៅជាភាសាអង់គ្លេសបាទអញ្ចឹងល្បះទី1បាទទី1គឺគេដាក់ថាតើអ្នកឈ្មោះអ្វីបាទអញ្ចឹងកន្លែងនេះបងប្អូនលោកគ្រូអត់បានសរសេរឲ្យបងប្អូនទេលោកគ្រូគ្រាន់តែប្រាប់អញ្ចឹងតើអ្នកឈ្មោះអ្វីគឺយើងអាចទៅមើលមេរៀនទី1បានគឺចំណងជើងយើងនោះណាតែបើសិនជាបងប្អូនអត់មានសិភៅចឹងពិបាកដែរអញ្ចឹងលោកគ្រូអានឲ្យស្ដាប់តែម្ដងអញ្ចឹងប្រយោគដែលសួរថាតើអ្នកឈ្មោះអ្វីគឺយើងសួរគេថា what is your name ឬក៏យើងនិយាយថា what's your name ណាចាំបងប្អូនអាចសរសេរបានដោយសារតែលោកគ្រូបើកនៅក្នុងនេះពិបាកក្នុងការសរសេរអត់មានអីសរសេរអញ្ចឹងគឺពិបាកណាអញ្ចឹងលោកគ្រូប្រាប់បងប្អូនអញ្ចឹងយើងសរសេរ what is your name ឬក៏ what's your name បើអញ្ចឹងបងប្អូនអាចទៅមើលមេរៀនមុនបានណាឬក៏មើលតាមសិភៅបានណាបាទហើយទី2តើអ្នកសុខសប្បាយទេបាទអញ្ចឹងតើអ្នកសុខសប្បាយទេគឺយើងទៅតែបានរៀនហើយគឺនៅខាងនេះណា how are you ណា how are you យើងសរសេរកន្លែងហ្នឹងចូលកន្លែងហ្នឹងមកហើយទី4គឺតើអ្នកមកពីប្រទេសណាអញ្ចឹងបងប្អូនសរសេរជាភាសាអង់គ្លេសគឺ where are you from តើអ្នកមកពីប្រទេសណាអញ្ចឹងបងប្អូនអាចទៅបើកមើលនៅក្នុង Unit 2បាទណាពេលរៀនទី2អូខេ where are you from បាទហើយចុងក្រោយគឺ number 5ខ្ញុំមកពីប្រទេសអង់គ្លេសអញ្ចឹងយើងសរសេរថា I'm from England
ចឹងមេរៀនទី2ក៏មានចំណុចទី5ដែរអញ្ចឹងបងប្អូនបើសិនជាអត់ចេះសរសេរនៅអ្វីដែលលោកគ្រូបានប្រាប់ទេចឹងបងប្អូនអាចទៅមើលមេរៀនទី2 and from England គឺនៅកន្លែងដែល Tom និយាយណា Tom គឺមកពីប្រទេសអង់គ្លេសណាអញ្ចឹងយើងទៅមើលកន្លែងហ្នឹងទៅឃើញហើយបាទចឹងត្រង់ចំណុចនេះលោកគ្រូសង្ឃឹមថាបងប្អូននឹងចេះធ្វើទាំងអស់គ្នាហើយទៅមើលនៅមេរៀនចាស់ៗដែលលោកគ្រូបានប្រាប់ហ្នឹងណាអូខេអញ្ចឹងនៅក្នុងវីដេអូនេះអស់ហើយនៅចុងក្រោយនេះ note នេះគឺបើសិនជាបងប្អូនមានសិភៅបងប្អូនអាច note បានណាបងប្អូន note ខ្លួនឯងបាទអញ្ចឹងដូចជាអស់ហើយនៅក្នុងវីដេអូនេះគឺ Unit 3 How are you មេរៀនទី3តើអ្នកសុខសប្បាយជាទេអញ្ចឹងនៅក្នុងមេរៀននេះគឺគេចង់ឲ្យយើងចេះតែមួយសំណួរទេគឺ how are you ហើយនឹងរបៀបឆ្លើយគឺក្នុងការសួរសុខទុក្ខគ្នាទៅវិញទៅមកការប្រាប់ពីសុខទុក្ខគ្នាទៅវិញទៅមកណាបាទអញ្ចឹងឥឡូវនេះលោកគ្រូបានបញ្ចប់មេរៀនតែប៉ុណ្ណឹងហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តនឹងមេរៀនដែលលោកគ្រូបានបង្រៀននេះហើយនឹងអាចជាប្រយោជន៍ទៅដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តសិក្សារៀនសូត្រនៅការសន្ទនាសៀវភៅ English is fun នេះទាំងអស់គ្នាបាទជាចុងក្រោយបើសិនជាមានកំហុសខុសឆ្គងកើតឡើងដោយចេតនាសូមបងប្អូនអធិស្ឋានហើយបើសិនជាចូលចិត្តនៅវីដេអូរបស់លោកគ្រូបងប្អូនអាចចុច like ហើយបើសិនជាគិតថាមានប្រយោជន៍ជួយចែករំលែកទៅដល់មិត្តភ័ក្តិរបស់បងប្អូនដែលបងប្អូនទាំងអស់គ្នាស្រឡាញ់ផងណាហើយបើសិនជាមិនចង់ឲ្យខកខាននៅមេរៀនថ្មីបន្តទៀតចាំបងប្អូនអាចចុច subscribe ឬចុចសញ្ញារូបកណ្ដឹងដើម្បីតាមដាន channel របស់លោកគ្រូដើម្បីរៀនមេរៀនថ្មីនៅពេលដែលលោកគ្រូផុតទៅបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនា Thanks for watching ហើយយើងនឹងជួបគ្នានៅវីដេអូមេរៀនបន្តទៀត Good luck